ជំរាបសួរលោកពូណាមីងសូមស្វាគមន៍មកកាន់ Happy Land Hot Pot លោកពូ។ ខ្ញុំបាន call គាត់កន្លែងមុននឹងហ៎។ អូលោកពូជើងមកម៉ាអ្នកដែរ? អើមកពីអ្នកហ្នឹងហើយចុះកន្លែងខ្ញុំកក់នៅកន្លែងណា? នៅខាងលើលោកពូដូចជាសាមុនធ្លាប់ឃើញមកម្ដងហ៎។ អូលើកមុនមកជាមួយក្រុមការងារអូ។ អូថ្ងៃនេះនាំម្ដាយមកម្ដងណា។ អេម្ដាយទេជួបប្រពន្ធគាត់។ អូប្រពន្ធសនាងម្ដាយចំណាំងជើងជើងចាំមកតាមខ្ញុំបាទ។ ឯងនេះចាំបាច់និយាយផងរាប់ផងតាមវាទៅអី? ចុះបើឃើញវារំហ្នឹងក្រែង promotion ហាងគេហ្នឹងគេឲ្យរំអញ្ចឹងណា។ អូយក៏ឆ្វេងនាំចឹងហើយឯងនេះស្អីដែរ? ហឹមចេះថាគេឲ្យធ្វើអីយើងធ្វើតាមគេទៅវាមិនខុសទេតោះចូល។ លោកពូអ្នកមីងធ្វើត្រាកំង ណែនៅតែប្រាប់ទៅធ្វើដងការទៀត។ មិនឃើញមានន័យធ្វើដែរយើងធ្វើតាមវាទៅ។ អឺទៅធ្វើអីតាមគេយើងចាស់ឲ្យធ្វើឲ្យវារុំទុំត្រឹមត្រូវតិចមកអត់ចាស់ខ្មាស់គេទេ។ ជើងកំងអីដែរលោកពូអ្នកមីង? អាហារថ្ងៃត្រង់ហ្នឹងមានអីជាពិសេសដាច់មួយ? សម្រាប់អាហារថ្ងៃត្រង់ចាប់ពីម៉ោង11រហូតដល់ម៉ោង5គឺយើងមានឈុតពិសេសសម្រាប់ម្នាក់សម្រាប់2នាក់សម្រាប់4នាក់ហើយបើយើងកំងក្រៅពីឈុតក៏មានការបញ្ចុះតម្លៃរហូតដល់32%ទៀតលោកពូអ្នកមីង។ គូសមមើលតិច។ ជើងបាទជើង។ នេះមកវាយកអានេះមួយអានេះមួយអានេះមួយ។ អរគុណច្រើនអញ្ចឹងសូមរងចាំបន្តិចណា។ អូម៉ែវាឲ្យតែមក Happy Land នឹងម្ដងម្ដងស្រក់ទឹកមាត់ហ្មងខ្ញុំនេះ។ តែប៉ុណ្ណាខ្ញុំមកពួយអស់ដៃហើយ។ ម៉ាក់ប៉ា។ គាត់ឯងមកដែរ? ស្មានតែអត់មកទេ។ អូយអត់មកមិនកើតម៉ាក់ប៉ានិយាយទៅកូននោះទៅបីលបុយប៉ុណ្ណាក៏ដោយឲ្យតែលឺមក Happy Land គឺដឹងតែសេរីតតបានហ្នឹងអូយថៃហ្នឹងមិនបានមកឯងមកឈប់ពីក្រោយខ្ញុំចឹង។ ខ្ញុំមកចង់សួរថាចង់កំងមហូបអីថែមអត់អរឯងមកមួយតុកគាត់មែន? ចា។ កូនគាត់ហ៎? ហ្នឹងហើយ។ អូឪពុកស្អាតម្ដាយដូចមិនសូវគេកាត់ទៅណានោះ។ ហើយបើខ្ញុំកូនគាត់ឲ្យកាត់ទៅណាកាត់ទៅបងឯង? បាទ។ អង្គុយមកកូន។ ជិះជិះអង្គុយបាទខ្ញុំទៅយកចានហើយខ្ញុំលាយទឹកជ្រលក់ឲ្យណា។ ចា។ បាទបាទបាទ។ កូនអា ចា។ Happy Lamb នេះមើលទៅដូចល្បីខ្លាំងណាស់ណាឃើញមនុស្សចូលពេញពេញហ៎។ អូយប៉ានិយាយមិនល្បីមិន Happy Lamb គឺល្បីរឿងឆ្ងាញ់ហើយជាពិសេសហ่าក៏មិនមែនមានតែនៅស្រុកខ្មែរយើងដែរប៉ាសូម្បីតែយើងដើរលេងនៅក្រៅប្រទេសហ่าគឺមានច្រើនប្រទេសខ្លាំងមែនតើមានដូចជាអាមេរិកកាណាដាអូស្ត្រាលីអង់គ្លេសមានដូចជាហុងកុងមានដូចជាប្រទេសចិនប្រទេសវៀតណាមសិង្ហបុរីនិងប្រទេសជាច្រើនទៀតអូ មិនត្រឹមតែប៉ុណ្ណោះទេណាលោកពូអ្នកមីងអូនទឹកស៊ុបវិញគឺថាឆ្ងាញ់រងាស់មួយថ្ងៃមិនតិចជាង6ម៉ោងទេហើយផ្សំពីយិនសិនរហូតដល់36មុខហ៎ហើយបើសាច់ចៀមវិញគឺយើងយកមកពីម៉ុងហ្គូលីប្រទេសចិនហើយយើងមានអ្នកជំនាញធ្វើសាច់ចៀមហ្នឹងគឺថារសជាតិឆ្ងាញ់ទន់ស្ទើរតែមិនជាលក់ទឹកជ្រលក់ក៏ឆ្ងាញ់ដែរអូនជេ ចាណាបងចា ហើយបើចង់ត្រូវការបន្ទប់ជួបជុំលក្ខណៈគ្រួសារក្រុមការងារអីយើងមានបន្ទប់ VIP តាមបន្ទប់រៀងៗខ្លួនមួយបន្ទប់មួយបន្ទប់ដាច់ដライអញ្ចឹងណាមានបន្ទប់ទឹកវាអីនៅក្នុងហ្នឹងយើងស្រួលណាញ៉ាំជួបជុំមិត្តភ័ក្តិក្រុមគ្រួសារអីចឹងណា។ អរគុណណាអូនទៅសម្រាប់ចុះពូត្រូវការញ៉ាំ។ អត់អីទេអញ្ជើញភាសាទៅខ្ញុំនៅឈរមើលក៏ភាសា អូតែនៅទីទៀតមីងវិលមុខទៅចុះ ទៅចុះមួយទៅ កន្ ចុះ លោខ្វះខាតអីហៅខ្ញុំថែមអីចឹងណា។ អឺចាំហៅថែមទៀត។ បើនិយាយពី Happy Land Hot Pot មានច្រើនសាខាតាមបណ្ដាប្រទេសទូទាំងពិភពលោកបាទដូចជាសហរដ្ឋអាមេរិកកាណាដាចក្រភពអង់គ្លេសអូស្ត្រាលីប្រទេសវៀតណាមសិង្ហបុរីប្រទេសកម្ពុជាហុងកុងចិននិងកន្លែងផ្សេងទៀតទឹកស៊ុបមានរសជាតិឆ្ងាញ់រងាស់មួយថ្ងៃយ៉ាងតិច6ម៉ោងផ្សំពីយិនសិន36មុខសាច់ចៀមនាំចូលពីម៉ុងហ្គូលីនៃប្រទេសចិនពួកយើងក៏មានជំនាញខាងធ្វើសាច់ចៀមរសជាតិពិតជាឆ្ងាញ់សាច់ទន់មិនប្រើទឹកជ្រលក់ក៏មានរសជាតិឆ្ងាញ់ដែរបរិយាកាសទទួលទានអាហារធំទូលាយសម្រាប់អាហារពេលថ្ងៃឬក៏ពេលល្ងាចជាមួយមិត្តភ័ក្តិក្រុមគ្រួសារការជួបជុំលក្ខណៈក្រុមហ៊ុនឬក៏អាជីវកម្មជាដើមឡាកាន់តែពិសេសនោះគឺយើងក៏មានឈុតថ្ងៃត្រង់បាទពីម៉ោង11ព្រឹករហូតដល់ម៉ោង5ល្ងាចគឺឈុតសម្រាប់1នាក់សម្រាប់2នាក់និងសម្រាប់4នាក់ផងដែរសម្រាប់ថ្ងៃត្រង់មាន promotion 32%ចាប់ពីម៉ោង11ថ្ងៃត្រង់រហូតដល់ម៉ោង5ល្ងាចសម្រាប់សាខាកោះពេជ្រយើងនឹងបន្តបើករហូតដល់ម៉ោង5ព្រឹកផងដែរបាទសម្រាប់លោកអ្នកដែលចង់ញ៉ាំពេលបាពាក់កណ្ដាលយប់អីគឺថាមិនដឹងញ៉ាំ Happy Lamb នៅណាគឺថាអាចទៅរកនៅសាខាកោះពេជ្របានសម្រាប់ព័ត៌មានបន្ថែមក៏ដូចជាការកក់តុកទុកមុនបាទសូមធ្វើការទំនាក់ទំនងមកកាន់លេខទូរស័ព្ទសាខាទូកក066 888 530សាខាកោះពេជ្រ066 888 661សូមបញ្ជាក់ថាលេខទាំងពីរខ្សែនេះទាំងពីរសាខានេះក៏អាចតាក់ទងជា Telegram បានផងដែរសូមអរគុណ។